លោកអ្នកជាទីគោរពសូមស្វាគមន៍ជាបន្តមកកាន់ព័ត៌មានអន្តរជាតិប្រធានាធិបតីវៀតណាមជួបជាមួយលោករ៉ូខាស្ត្រូអំឡុងបំពេញទស្សនកិច្ចនៅគុយបាតដើម្បីពង្រឹងទំនាក់ទំនងរវាងប្រទេសទាំងពីរកាលពីម្សិលមិញមេដឹកនាំគុយបាតលោករ៉ូខាស្ត្រូបានផ្ដល់គ្រឿងអិសរិយយសចុះស្មាតីដល់លោកត្រុងតាន់សាងប្រធានាធិបតីវៀតណាមពេលប្រធានាធិបតីវៀតណាមរូបនេះចាប់ផ្ដើមបំពេញទស្សនកិច្ចជាផ្លូវការរយៈពេល2ថ្ងៃនៅក្នុងទីក្រុងហាវ៉ាណាដើម្បីពង្រឹងទំនាក់ទំនងរវាងប្រទេសដែលជាសម្ព័ន្ធមិត្តយ៉ាងជិតស្និទ្ធនឹងគ្នាទាំងពីរនេះដែលដាក់ឈ្មោះតាមវីរបុរសជនជាតិគុយបាគ្រឿងអេសារិយយសចុះស្មាទីត្រូវបានផ្ដល់ទៅឲ្យតែបុគ្គលណាដែលមានស្នាដៃល្អបំផុតប៉ុណ្ណោះហើយនាពេលកន្លងមកគ្រឿងអេសារិយយសនេះក៏ត្រូវបានផ្ដល់ទៅឲ្យលោកខូហ្គោឆាវេសអតីតមេដឹកនាំវេណេស៊ុយអេឡានិងលោកសាល់វ៉ាដាអាឡេនឌីអតីតមេដឹកនាំប្រទេសស៊ីលីផងដែរដំណាក់បំពេញទស្សនកិច្ចរបស់លោកត្រុងតាន់សាងធ្វើឡើងបន្ទាប់ពីដំណាក់បំពេញទស្សនកិច្ចរបស់លោកនាយករដ្ឋមន្ត្រីវៀនតាន់ដុងមកកាន់ទីក្រុងហាវ៉ាណានីកាលពីខែមីនាអំឡុងពេលជួបពិភាក្សាគ្នាមេដឹកនាំនៃប្រទេសទាំងពីរបានចុះកិច្ចព្រមព្រៀងទ្វេភាគីនៅក្នុងវិស័យអប់រំនិងធនធានគីប៉ុន្តែគេមិនដឹងច្បាស់ឡើយថាតើលោកត្រុងតាន់សាងនឹងជួបជាមួយលោក Fidel Castro ឬក៏អត់នោះបន្ទាប់ពីប្រទេសចិនវៀតណាមគឺជាដៃគូពាណិជ្ជកម្មដ៏ធំបំផុតរបស់គុយបានៅក្នុងតំបន់អាស៊ីនេះបើយោងតាមស្ថិតិជាតិរបស់គុយបាគូបញ្ជាក់ថាប្រទេសវៀតណាមនិងគុយបាបានចងទំនាក់ទំនងការទូតនឹងគ្នាអស់រយៈពេល55ឆ្នាំមកហើយហើយកាលពីឆ្នាំ1973លោក Fidel Castro ក៏បានទៅប្រទេសវៀតណាមផងដែរដើម្បីបង្ហាញការគាំទ្រពេលវៀតណាមកំពុងមានសង្គ្រាមជាមួយសហរដ្ឋអាមេរិកអង្គការ NASA បញ្ជាក់ថាពិតជាមានទឹកនៅលើភពព្រះអង្គារបន្ទាប់ពីមានការវិភាគយ៉ាងស៊ីជម្រៅលើរូបភាពដែលថតបានដោយយានអវកាសគ្មានមនុស្សបើកយោងតាមព័ត៌មានដែលចេញកាលពីម្សិលមិញដែលអង្គការ NASA បានបញ្ជាក់ថាទោះបីជាភពព្រះអង្គារមានតែដីនិងថ្មហើយមិនទាន់មានជីវិតអាចរស់នៅបានក៏ដោយតែភពនេះមានខ្សែទឹកហូរចុះតាមជំរាលជាប់ជានិច្ចអង្គការ NASA ក៏បានបង្ហាញផលតាំងរឿងមុំស្ដីអំពីការរកឃើញថាមានទឹកនៅពេលកន្លងមកនៅលើភពក្រហមនេះផងដែរលោក Jim Green ប្រធានទីភ្នាក់ងារសិក្សាស្រាវជ្រាវពិភពផែនដីបានមានប្រសាសន៍នៅឯសន្និសីទកាសែតមួយក្នុងទីក្រុង Washington ថាភពព្រះអង្គារមិនមែនជាភពរីងស្ងួតដោយដែលយើងគិតពីមុនឡើយហើយថ្ងៃនេះលោកសូមប្រកាសថាយោងតាមលក្ខណៈជាក់លាក់ទឹកត្រូវបានរកឃើញនៅលើភពព្រះអង្គារនេះការសិក្សានេះដែលចុះហត្ថលេខាទទួលស្គាល់ដោយនិពន្ធនាយកចំនួន8រូបហើយចេញផ្សាយកាលពីថ្ងៃច័ន្ទនៅក្នុងទស្សនាវដ្តី Nature Geoscience គឺជាផ្នែកទៅលើការវិភាគយ៉ាងស៊ីជម្រៅទៅលើរូបភាពថតបានដោយយានអវកាសគ្មានមនុស្សបើក MOO ដែលត្រូវបានបាញ់បង្ហោះកាលពីឆ្នាំ2005ដោយអង្គការ NASA លោក Jim Green បានបញ្ជាក់ជាចុងក្រោយថាមូលហេតុដែលក្រុមអ្នកវិទ្យាសាស្ត្រហ៊ានបញ្ជាក់ថាមានទឹកនៅលើភពព្រះអង្គារនេះព្រោះរស្មីដែលបញ្ចេញនៅកន្លែងផ្សេងៗគ្នាលើភពនេះបង្ហាញពីសកម្មភាពទឹកដែលមានជាតិប្រៃតិចៗហូរចុះពីជំនឿភ្នំមេធាវីរបស់ជនសង្ស័យដ៏សំខាន់នៅក្នុងការបំផ្ទុះគ្រាប់បែកនៅបឹងកក់និយាយថាកូនក្តីរបស់លោកត្រូវគេណែនាំឲ្យធ្វើការបំផ្ទុះនេះនៅក្នុងថ្ងៃពុធនេះមេធាវីតំណាងឲ្យជនសង្ស័យដ៏សំខាន់នៅក្នុងការបំផ្ទុះគ្រាប់បែកនៅទីក្រុងបឹងកក់កាលពីខែមុនបាននិយាយថាកូនក្តីរបស់ខ្លួនត្រូវបារម្ភម្នាក់ទៀតណែនាំឲ្យធ្វើការបំផ្ទុះនេះដែលបានដាល់ឲ្យមនុស្ស20នាក់ស្លាប់អញ្ញាធរថៃបានលើកឡើងកាលពីថ្ងៃសុក្រសប្តាហ៍មុនថាបារម្ភដែលគេសង្ស័យថាមានឈ្មោះថាប៊ីឡាល់ម៉ូហាម៉េតនិងអាដាមការ៉ាដាក់ដែលបានចាប់ខ្លួនកាលពីខែមុនបានសារភាពថាខ្លួនគឺជាជនពាក់អាវលឿងដែលគេឃើញទម្លាក់កាបូបស្ពាននៅក្បែរទីសក្ការៈបូជាអេរវ៉ាន់នៅក្នុងរូបភាពវីដេអូកាមេរ៉ាសុវត្ថិភាពលោកឈូឆាត់ខាន់ផៃមេធាវីរបស់ជនសង្ស័យរូបនេះបាននិយាយបន្តថាបារម្ភម្នាក់ទៀតដែលមានឈ្មោះថាអាប់ឌុលឡាអាប់ឌុលឡាម៉ាន់បានប្រាប់កូនក្តីរបស់លោកឲ្យយកកាបូបស្ពាយទៅដាក់នៅកន្លែងទីសក្ការៈបូជាអេរវ៉ាន់នេះបន្ទាប់ពីជននេះបានជួយកូនក្តីរបស់លោកឲ្យចូលមកក្នុងប្រទេសថៃមេធាវីរូបនេះបានបញ្ជាក់បន្ថែមថាការសារភាពរបស់កូនក្តីលោកគឺចេញពីចិត្តគ្មានការបង្ខិតបង្ខំទេហើយគាត់គឺជាជនជាតិភាគតិចវីហ្គោមកពីតំបន់ស្វាយ៉ាត់ស៊ីនជៀងមិនមែនជាជនជាតិទូគីនោះទេប៉ុន្តែសមាជិកគ្រួសាររបស់គាត់ផ្ទាល់ទៅរស់នៅប្រទេសទូគីអស់ហើយគូបញ្ជាក់ថាក្នុងរយៈពេលប្រមាណខែថ្មីថ្មីនេះប្រទេសថៃបញ្ជូនជនជាតិភាគតិចវីហ្គោចំនួន109នាក់ទៅប្រទេសចិនវិញហើយគេកំពុងតែសង្ស័យថាចំណាត់ការនេះគឺជាមូលហេតុដែលនាំឲ្យមានការបំផ្ទុះក្របាច់នេះរដ្ឋចរជាប្រហារជីវិតស្ត្រីម្នាក់ជាលើកដំបូងនៅក្នុងរយៈពេល70ឆ្នាំកន្លងមកនេះធ្វើឲ្យមានការសុំផ្អាកពីសំណាក់សម្ដេចប៉ាហ្វ្រង់ស៊ីក៏ដោយយោងតាមទូរទស្សន៍ក្នុងស្រុកមួយនៅសហរដ្ឋអាមេរិកបានដឹងថានាពេលរំលងអាត្រាឈានចូលថ្ងៃពុធនេះរដ្ឋចរជាដែលស្ថិតនៅភាគអាគ្នេយ៍សហរដ្ឋអាមេរិកបានប្រហារជីវិតស្ត្រីម្នាក់ដែលជាប់ពាក់ព័ន្ធនៅក្នុងចំនួនមួយបណ្ដាលឲ្យមានមនុស្សស្លាប់ហើយវាទៅតែជាលើកដំបូងប៉ុណ្ណោះដែលរដ្ឋនេះត្រូវបានអនុវត្តទោសប្រហារជីវិតលើស្ត្រីក្នុងរយៈពេល70ឆ្នាំកន្លងមកនេះលោកស្រី Kelly Gisendener អាយុ47ឆ្នាំត្រូវបានប្រហារជីវិតដោយការចាក់ថ្នាំនៅម៉ោង 12:21 នាទីរំលងអាត្រានៅក្នុងពន្ធនាគារមួយក្នុងទីក្រុង Jackson រដ្ឋចូជានេះបើយោងតាមការចុះផ្សាយនៅលើគេហទំព័រ
ពីបទទៀតផានការសម្លាប់ប្តីរបស់ខ្លួនពាក់ព័ន្ធទៅនឹងចំនួន1នៃគ្នាឆ្នាំ1977មុនការចាត់ថ្នាក់ប្រហាជីវិតសម្ដេចប៉ាហ្វ្រង់ស៊ីសដែលទើបតែបញ្ចប់ដំណើរបំពេញទស្សនកិច្ចរយៈពេល 6 ថ្ងៃនៅសហរដ្ឋអាមេរិកនិងជាបុគ្គលដែលតែងតែប្រឆាំងទៅនឹងទូប្រហាជីវិតក៏បានស្នើមានការបន្ធូរបន្ថយទូប្រហាជីវិតអ្នកស្រីហ្គីសិនដិនណាដែរប៉ុន្តែមិនទទួលបានផលឡើយ កាលពីម្សិលមិញតុលាការកំពូលរបស់សហរដ្ឋអាមេរិកក៏បានផ្អាកអនុស្រ័យហ្គីសិនដិនណឺដែលសូមផ្អាកការប្រហាជីវិតនេះផងដែរគូបញ្ជាក់ថាអ្នកស្រីហ្គីសិនដិនណឺគឺជាស្ត្រីទី16ហើយដែលត្រូវបានប្រហាជីវិតនៅសហរដ្ឋអាមេរិកចាប់តាំងពីតុលាការកំពូលរបស់ប្រទេសនេះបានប្រកាសអនុវត្តទោសប្រហាជីវិតឡើងវិញកាលពីឆ្នាំ1976ជួទីហ្វុងទូជាន់បង្កការខូចខាតយ៉ាងដំណំនៅក្នុងក្រុងភីអាគ្នេយ៍ប្រទេសចិនបន្ទាប់ពីបង្កការខ
បន្តមកលើប្រទេសចិនបានបង្កឲ្យមានការខូចខាតយ៉ាងដំណំនៅក្នុងក្រុងមាត់សមុទ្រពូទៀននៅក្នុងខេត្តពូជិននៅថ្នាក់នភីអាគ្នេយ៍ប្រទេសចិនបន្ទាប់ពីវាបានបោកបក់មកដល់ទីក្រុងមាត់សមុទ្រនេះកាលពីព្រឹកម្សិលមិញ យោងតាមប្រព័ន្ធផ្សព្វផ្សាយក្នុងស្រុកមួយបាននៅដឹងថាខឿនឬទំនប់ទឹកការពារជាច្រើនកន្លែងបានរងការខូចខាតហើយទឹកសមុទ្របានជន់លិចផ្ទះរបស់អ្នកនេសាទដែលនៅក្បែរនោះស្របពេលដំណើរគ្នានេះអាជ្ញាធរមូលដ្ឋាននិងនគរបាលការពារព្រំដែនទឹកបានបញ្ជូនមន្ត្រីរបស់ខ្លួនជាច្រើនអ្នកទៅជំនួយពលរដ្ឋចេញពីកន្លែងគ្រោះថ្នាក់ទៅកន្លែងមានសុវត្ថិភាពហើយពួកគេក៏បាននាំគ្នាយកបាយខ្សាច់មកធ្វើជារបាំងការពារទឹកសមុទ្រជាបណ្
ន្នអំឡុងព្យុះបោកបក់ខ្លាំងដែលបណ្ដាលឲ្យមង្គលភ្លើងជាច្រើនបានបាក់រលំតែទោះជាយ៉ាងណាមង្គលភ្លើងនិងចរន្តអគ្គិសនីត្រូវបានជួសជុលនិងមានដំណើរការឡើងវិញជាបណ្ដាបណ្ដាហើយនៅក្នុងថ្ងៃពុធនេះព័ត៌មានអន្តរជាតិដែលនាងខ្ញុំបានជម្រាបជូននៅពេលនេះចាប់តែប៉ុណ្ណេះនៅវគ្គក្រោយសូមអញ្ជើញលោកអ្នកតាមដានទស្សនាព័ត៌មានសេដ្ឋកិច្ចសាលារៀន Britton វិថីឆ្ពោះទៅរកភាពជោគជ័យវគ្គសិក្សាថ្មីចូលរៀនថ្ងៃទី1តុលា2015អង្គរពូរ៉ូព្រោះថាទឹកពិសាទទាំងអស់មិនមែនសុទ្ធតែដូចគ្នាត្រូវតែស្នេហ៍កញ្ចឹងជាទីគោរពជាបន្តនេះខ្ញុំសូមជូនព័ត៌មានសេដ្ឋកិច្ចប្រទេសកម្ពុជានឹងធ្វើការផ្លាស់ប្តូរប្រព័ន្ធគ្រប់គ្រងហិរញ្ញវត្ថុសាធារណៈទាំងស្រុងដើម្បីឲ្យស្របទៅតាមទិសដៅយុទ្ធសាស្ត្រនៃកំណែទម្រង់ប្រព័ន្ធថវិកាមន្ត្រីជាន់ខ្ពស់គណៈកម្មាធិការគោលនយោបាយសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានលើកឡើងថាកម្ពុជានឹងធ្វើការផ្លាស់ប្តូរប្រព័ន្ធគ្រប់គ្រងហិរញ្ញវត្ថុសាធារណៈទាំងស្រុងតែម្ដងដើម្បីឲ្យស្របទៅនឹងទស្សនៈទានស្ដីពីទិសដៅយុទ្ធសាស្ត្រនៃការកែតម្រង់ប្រព័ន្ធថវិកាកម្ពុជាឆ្នាំ2013ដល់ឆ្នាំ2020នៅក្នុងសិក្ខាសាលាស្ដីពីការបង្កើតភាពជាម្ចាស់ការលើការងារកែតម្រង់ការគ្រប់គ្រងហិរញ្ញវត្ថុសាធារណៈនៅប្រកថ្ងៃទី30ខែកញ្ញានេះឯកឧត្តមគិតឈុនអបនាយករដ្ឋមន្ត្រីប្រចាំការនៃគណៈកម្មាធិការគោលនយោបាយសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានឲ្យដឹងថាកម្ពុជាកំពុងបោះជំហានទៅផ្លាស់ប្តូរទាំងស្រុងពីប្រព័ន្ធគ្រប់គ្រងហិរញ្ញវត្ថុផ្ដោតលើមេតិការឬធាតចូលនិងម្ចាស់ការទៅជាប្រព័ន្ធថវិកាផ្ដោតលើលទ្ធផលឬធាតចេញនិងវិម្ចាស់ការការផ្លាស់ប្តូរនេះដោយសារតំណែងជំនាញសេដ្ឋកិច្ចរដ្ឋាភិបាលភ្នំពេញមើលឃើញពីភាពជោគជ័យក្នុងរយៈពេល10ឆ្នាំកន្លងទៅលើកម្មវិធីកែតម្រង់ការគ្រប់គ្រងហិរញ្ញវត្ថុសាធារណៈបានសម្រេចសមិទ្ធផលគួរជាទីគាប់ចិត្តដែលជាមូលដ្ឋានយ៉ាងសំខាន់សម្រាប់ការធ្វើការផ្លាស់ប្តូរប្រព័ន្ធគ្រប់គ្រងហិរញ្ញវត្ថុឯកឧត្តមអបនាយករដ្ឋមន្ត្រីគិតឈុនបានបញ្ជាក់ថាសមិទ្ធផលនៃការអភិវឌ្ឍរបស់កម្ពុជាក្នុងរយៈពេល1ទសវត្សរ៍កន្លងទៅនេះគឺជាសក្ខីភាពនៃការឈានទៅមុខរបស់កម្ពុជាឆ្ពោះទៅរកស្ថិរភាពម៉ាក្រូសេដ្ឋកិច្ចប្រកបដោយចីរភាពដែលត្រូវបានឆ្លងបញ្ចាំងតាមរយៈកំណើនសេដ្ឋកិច្ចនិងការពង្រឹងលទ្ធិប្រជាធិបតេយ្យការធានាបាននូវអធិបតេយ្យជាតិបរិណភាពទឹកដីព្រមទាំងការអភិវឌ្ឍលើគ្រប់វិស័យទាំងគោលនយោបាយសេដ្ឋកិច្ចនិងសង្គមយ៉ាងណាក៏ដោយមន្ត្រីជំនាញគោលនយោបាយសេដ្ឋកិច្ចទទួលស្គាល់ថាកម្ពុជានៅមានបញ្ហាប្រឈមមួយចំនួននៅឡើយដូចជាភាពមិនប្រាកដប្រជានៃសេដ្ឋកិច្ចនិងហិរញ្ញវត្ថុលើពិភពលោកភាពជាទុកចិត្តសំស្របពីសាធារណជនមកលើសេវាសាធារណៈសមត្ថភាពស្ថាប័ននិងធនធានមនុស្សសម្រាប់ទ្រទ្រង់ការអភិវឌ្ឍសេដ្ឋកិច្ចសង្គមព្រមទាំងការកែតម្រង់រចនាសម្ព័ន្ធផ្ទៃក្នុងចាំបាច់សម្រាប់ធ្វើសមាហរណកម្មនៅក្នុងតំបន់និងសកលលោក
ប្រជុំនឹងបញ្ហាខ្វះការជឿជាក់ពីសាធារណជនហើយទើបរាជរដ្ឋាភិបាលកម្ពុជាបានធ្វើការកែលម្អការគ្រប់គ្រងហិរញ្ញវត្ថុសាធារណៈដើម្បីស្វែងរកថវិកាវិភាគថវិកានិងធានាការប្រើប្រាស់ថវិកាប្រកបដោយប្រសិទ្ធភាពនិងសក្តិភាពសម្រាប់ជាឧបករណ៍គោលនយោបាយសាធារណៈរបស់ជាតិនៅគ្រប់ផ្នែកនិងគ្រប់វិស័យគឺបញ្ជាក់ថាសិក្ខាសាលាស្ដីពីការបង្កើតភាពជាម្ចាស់ការលើការកែតម្រង់ការគ្រប់គ្រងហិរញ្ញវត្ថុសាធារណៈនៅព្រឹកនេះក្រសួងស្ថាប័នពាក់ព័ន្ធចូលរួមទាំងអស់បានលើកពីបញ្ហាប្រឈមនិងមជ្ឈបាយឈ្មោះទៅរកដំណោះស្រាយបញ្ហានានាដែលកំពុងកើតមានផងដែរដែលលោកមន្ត្រីជាន់ខ្ពស់នៃធនាគារជាតិនៃកម្ពុជាបានបង្ហាញពីរបាយការណ៍ស្រាវជ្រាវរយៗឃើញថាប្រទេសកម្ពុជាទទួលប្រាក់ចំណូលប្រមាណ2000លានដុល្លារពីវិស័យកាស៊ីណូមន្ត្រីជាន់ខ្ពស់នៃធនាគារជាតិកម្ពុជានៅព្រឹកថ្ងៃពុធនេះឲ្យដឹងថាបើយោងតាមការវិដំឡៃបណ្ដោះអាសន្នបង្ហាញថាប្រាក់ចំណូលសរុបពីវិស័យទេសចរអន្តរជាតិរបស់កម្ពុជា 40% បានមកពីវិស័យកាស៊ីណូអគ្គនាយកបច្ចេកទេសធនាគារជាតិនៃកម្ពុជាលោកជំទាវជាសេរីថ្លែងប្រាប់អ្នកសារព័ត៌មានក្រៅសិក្ខាសាលាថ្នាក់ជាតិស្ដីពីស្ថិតិពាណិជ្ជកម្មអន្តរជាតិផ្នែកសេវាកម្មនាព្រឹកថ្ងៃពុធនេះនៅសន្តាគារសាន់វេថាបើគិតពីទំហំនៃប្រាក់ចំណូលនៅឆ្នាំ2013បង្ហាញថាកម្ពុជាទទួលបានប្រាក់ចំណូលប្រមាណ 2,000 លានដុល្លារអាមេរិកពីវិស័យកាស៊ីណូដែលចំនួននេះស្មើនឹង 40% នៃចំណូលសរុបវិស័យទេសចរអន្តរជាតិដែលបានមកពីអនិវាសជនក្នុងប្រទេសកម្ពុជាលោកជំទាវបន្តថាសម្រាប់វិស័យទេសចរសមមាត្រនៃប្រាក់ចំណូលពីកាស៊ីណូវិស័យទេសចរនៅកម្ពុជាមានកម្រិតខ្ពស់បើធៀបនឹងប្រទេសផ្សេងទៀតលើពិភពលោកលើកលែងម៉ាកាវនិងប្រទេសម៉ូណាកូប៉ុណ្ណោះលោកជំទាវបញ្ជាក់ថាកម្ពុជាគឺជាប្រទេសតែមួយប៉ុណ្ណោះក្នុងចំណោមប្រទេស8ផ្សេងទៀតក្នុងតំបន់អាស៊ានដែលបានអនុញ្ញាតឲ្យបង្កើតអាជីវកម្មកាស៊ីណូហើយបានធ្វើការអង្កេតទៅលើចំណូលពីវិស័យកាស៊ីណូដែលជាការរួមចំណែកនៃវិស័យនេះក្នុងវិស័យទេសចរសូមបញ្ជាក់ថានេះគឺជាជំហានដំបូងហើយដែលធនាគារជាតិនៃកម្ពុជាបានរៀបចំការអង្កេតមួយដោយផ្ដោតលើវិស័យសេវាកម្មក្នុងគោលបំណងពង្រីកនិងធ្វើឲ្យប្រសើរឡើងនូវសុក្រឹតភាពនៃទិន្នន័យធនាគារជាតិនៃកម្ពុជាក៏គ្រោងនឹងចុះទៅប្រមូលទិន្នន័យនៅតាមបណ្ដាកាស៊ីណូនានាក្នុងពេលខាងមុខក្រោយពីទទួលបានការសហការពីស្ថាប័ននិងក្រសួងពាក់ព័ន្ធមួយចំនួនផ្សេងទៀតចំណែកឯធនាគារជាតិនៃកម្ពុជាជំរុញលើការប្រើប្រាស់ប្រាក់រៀលនៅក្នុងទីផ្សារកម្ពុជាក្នុងរយៈពេលវែងធនាគារជាតិនៃកម្ពុជាបានលើកឡើងពីបញ្ហាសេដ្ឋកិច្ចដុល្លាររូបនីយកម្មខ្ពស់របស់កម្ពុជាហើយថាគោលនយោបាយនិងផែនការសកម្មភាពនឹងត្រូវពង្រឹងក្នុងរយៈពេលវែងដើម្បីជំរុញឲ្យមានការប្រើប្រាស់ប្រាក់រៀលក្នុងទីផ្សារថ្លែងក្នុងសន្និសីទ Macro សេដ្ឋកិច្ចប្រចាំឆ្នាំលើកទី2របស់ធនាគារជាតិនៃកម្ពុជាកាលពីម្សិលមិញអ្នកស្រីនីវចន្ទថាណាទេសាភិបាលរងធនាគារជាតិនៃកម្ពុជាបានថ្លែងថាគណៈសេដ្ឋកិច្ចកម្ពុជាបានទទួលផលប្រយោជន៍ពីការធ្វើដុល្លាររូបនីយកម្មក៏បញ្ហានេះជាបញ្ហាប្រឈមដ៏សំខាន់ផងដែរនាពេលនេះអ្នកស្រីបានលើកឡើងថាការធ្វើដុល្លាររូបនីយកម្មបង្ហាញពីហានិភ័យនិងភាពងាយរងគ្រោះដោយសារតែទំហំសេដ្ឋកិច្ចនិងវិស័យហិរញ្ញវត្ថុបានកើនឡើងគួរឲ្យកត់សម្គាល់ហើយការអនុវត្តវិធានការទាំងនេះលឿនពេកនឹងបង្កឲ្យមានលំហូរចេញដើមទុននិងទីផ្សារងងឹតដែលចរាចររូបិយប័ណ្ណបរទេសយោងតាមតួលេខចេញផ្សាយដោយធនាគារជាតិនៃកម្ពុជាកាលពីម្សិលមិញការធ្វើដុល្លាររូបនីយកម្មបានកើនឡើងខ្លាំងពី 36% កាលពីឆ្នាំ1993ដល់ជាង 80% កាលពីឆ្នាំ2013ហើយទំហំប្រាក់បញ្ញើនិងប្រាក់កម្ចីនៅប្រព័ន្ធធនាគារនៅកម្ពុជាប្រមាណជាង 90% ចរាចរជាក្រដាសប្រាក់ដុល្លារលោកជាយមមេនុនសេតវិទូចន់ខ្ពស់នៃការិយាល័យសមាហរណកម្មក្នុងនបានរបស់ធនាគារអភិវឌ្ឍអាស៊ីបានថ្លែងថាវិនិយោគិនចង់វិនិយោគជាប្រាក់ដុល្លារដោយសារតែប្រាក់ដុល្លារជាការដោះដូរជាលក្ខណៈអន្តរជាតិលោកលើកឡើងថាការដាក់ឲ្យប្រើប្រាស់ប្រាក់រៀលមុនពេលវាត្រូវបានគេប្តូរនឹងប៉ះពាល់ជាអវិជ្ជមានដល់ទំនុកចិត្តរបស់វិនិយោគិនលោកបានថែមថាការជំរុញឲ្យប្រើប្រាស់រូបិយប័ណ្ណក្នុងស្រុកកាត់ឡើងជាធម្មតានៅពេលដែលសេដ្ឋកិច្ចជំនះលើមូលហេតុនៃការធ្វើដុល្លាររូបនីយកម្មលោកថ្លែងថានៅពេលបច្ចុប្បន្ននេះការកាត់ឡើងប្រាក់រៀលនិងប្រតិបត្តិការស្ទើរតែដូចជាប្រាក់ដុល្លារបច្ចុប្បន្នព័ត៌មានសេដ្ឋកិច្ចដែលជម្រាបជូននៅនាងខ្ញុំនៅពេលនេះចាប់តែប៉ុណ្ណេះជាបន្តសូមតាមដានទស្សនាព័ត៌មានផ្សេងៗ